បាទសួស្តីបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ channel សុខាគ្រីរំបាទនេះថតបាទត្រង់ជូនបងប្អូនមើលលេងបងប្អូនណាជំរុញជ្រុះតុយអស់លេងបងប្អូនណាតែម្ដងមកវិញដល់អត់ដល់ចិត្តទេងៃជុំផនស្រីថ្មីក្រាបបាយពងអស់ហើយ